បើចង់យកឈ្នះចិត្តអ្នកដទៃគួរតែស្ដាប់ប៉ុន្មានចំណុចខាងក្រោមនេះយកឈ្នះអ្នកខឹងដោយការមិនខឹងតបយកឈ្នះអំពើអសប្បុរសដោយអំពើសប្បុរសយកឈ្នះមនុស្សកំណាញ់ដោយការឲ្យយកឈ្នះមនុស្សកុហកដោយការពោលពាក្យពិតកតេធម៌នេះដកស្រង់ចេញពីមេគីព្រះធម៌នៅក្នុងរឿងព្រះចៅក្រុងពេរាណសីបើចេះប្រើខួរក្បាលតែបន្តិចនោះក៏ដឹងថាតើឆ្កែចចកនឹងមានទ្រព្យសម្បត្តិដូចម្ដេចទៅព្រោះតែសេចក្តីលោភលន់គ្របសង្កត់ទើបព្រាមនោះគិតអ្វីមិនឃើញហើយត្រូវឆ្កែចចកបោកប្រាស់បានដូច្នេះអ្នកដែលប្រកាន់ភ្ជាប់សេចក្តីលោភលន់តែងតែត្រូវគេបោកប្រាស់បានដោយងាយកតេធម៌នេះដកស្រង់ចេញពីមេគីព្រះធម៌រឿងឆ្កែចចកនិងព្រាមលោភលន់ភាពស្មោះត្រង់និងការដឹងគុណចំពោះអ្នកដែលបានធ្វើល្អដល់យើងក្នុងគ្រាមុនតែងតែនាំមកនូវប្រយោជន៍យ៉ាងធំធេងជនមានបញ្ញាតែងតែតម្កល់ខ្លួនក្នុងភាពស្មោះត្រង់និងការដឹងគុណជានិច្ចហើយទោះបីគេមានទុនបន្តិចបន្តួចក៏អាចខ្លាចជាអ្នកមានទ្រព្យធនបានដែរគតិធម៌នេះដកស្រង់ចេញពីមេគីព្រះធម៌នៅក្នុងរឿងសព្វកណ្ដុរនិងមាននុបកំសត់ដើម្បីខ្លាចទៅជាមនុស្សល្អនៅក្នុងសង្គមមនុស្សម្នាក់ត្រូវតែបំពេញតួនាទីរបស់ខ្លួនជាឪពុកម្ដាយល្អជាកូនល្អជាគ្រូល្អជាសិស្សល្អជាស្វាមីល្អជាភរិយាល្អជាមិត្តភក្តិល្អជាចៅហ្វាយមីល្អជាកូនឈ្នួលល្អជាអ្នកបួសល្អនិងជាបរិស័ទល្អដើម្បីកសាងនូវភាពស្រស់ស្រួលគ្នានៅក្នុងសង្គមទាំងមូលជនមានប្រាជ្ញារមែងតម្កល់ខ្លួនក្នុងការដឹងគុណហើយទំនុកបម្រុងមានឧបការៈគុណដោយគោរពម្យ៉ាងទៀតអ្នកតូចដែលប្រកបដោយប្រាជ្ញាគួរទូន្មានអ្នកធំដោយប្រើឧបាយដ៏ប្រពៃទើបមិនបង្កការថ្នាំងថ្នាក់ក្នុងចិត្តគតិធម៌នេះដកស្រង់ចេញពីមេគីព្រះធម៌នៅក្នុងរឿងសុជីវបណ្ឌិតបុគ្គលមានប្រាជ្ញាគួរធ្វើទុកក្នុងចិត្តថាឈ្មោះគ្រាន់តែជាការកំណត់សម្គាល់តែប៉ុណ្ណោះសេចក្តីសុខទុក្ខមានលាភអត់លាភមានយួរអត់យួរមិនមែនមកពីឈ្មោះឡើយអាក្រក់ចុះឲ្យតែល្អក្រចុះឲ្យតែមានគតិធម៌នេះដកស្រង់ចេញពីមេគីព្រះធម៌រឿងនិស្សិតកំសត់ការរស់នៅក្នុងសង្គមមនុស្សម្នាក់គួរចងមេត្រីសេពគប់រាប់រកមិត្តល្អឲ្យបានច្រើនការមិនសេពគប់បាបមិត្តនិងការសេពគប់មិត្តល្អគឺជាមង្គលដ៏ឧត្តមមិត្តពិតចេះជួយយកអាសាគ្នាក្នុងគ្រាលំបាកអតិធម៌នេះដកស្រង់ចេញពីមេគីព្រះធម៌នៅក្នុងរឿងសត្វខ្លែងនិងអ្នកប្រមាញ់ការមានទ្រព្យសម្បត្តិល្អក៏ពិតមែនតែបើមិនចេះរក្សាទុកដាក់ទ្រព្យក៏គង់វិនាសអស់មានរូបរាងស្រស់សង្ហាក៏ពិតមែនតែពេលវេលាចេះតែកន្លងទៅមនុស្សចេះតែចម្រើនវ័យទៅរកភាពចាស់ទ្រុឌទ្រោមដូចគ្នាប៉ុន្តែមនុស្សដែលបរិបូរណ៍ទៅដោយសីលធម៌មានចំណេះវិជ្ជាការតែងតែជាទីគោរពរាប់អានរបស់អ្នកដទៃជានិច្ចគតិធម៌នេះដកស្រង់ចេញពីមេគីព្រះធម៌នៅក្នុងរឿងព្រាហ្មណ៍ឬកូនប្រសាបាទសូមអរគុណ